wind. It's there. They have it for you. ចូលធ្មត់ចូលកងជុំមិញបាទចូលធ្មត់ចូលមើលដើរក្លៀមតាន់ម៉ាន់ម៉ាន់នាទីផងអស់បាត់ហើយចប់ពីក្របចំណាំក្របទៀតមិនមានអត់ប៉ុន្មានមុនម្ដងហ្នឹងហ្នឹងហ្នឹង